មកលើទ្វារញ៉ាប់ដៃគេទីដែរហ៎ញ៉ាប់ចាំលើដៃនេះដល់ឡើងឈុតទៀតឲ្យឆាប់ហើយដាក់ក្រោមអត់ទេអាធំដាក់លើទៅអាក្រោមដាក់តូចណាស់វាវាណោយ៉ាងផលិតណាមកខាងលិចដាក់បាញ់ទៀតឡើយឡើងឲ្យចាំឡើងជាប់មកបងមិនមែនចាំពុះឆ្នាំសងបើយើងបាញ់វគ្គនេះហើយបាទចាំអីตัวนี่ตีรอสักซีไอ้เมื่อนู้นเมื่อนู้นคอยกลุ้นเอาปั้นอะไรจบយកណាដាក់ត្រូវមកដាក់ក្រោមមួយចឹងបានទេចឹង